អញគុំគិតច្រើនណាប៉ាណារឿងអីដែលកន្លងហួយវាទុកឲ្យផុតទៅប៉ា អឺ លេងតាមអញយកស្រួលកូនខ្ញុំបារម្ភ ហ៎មិនមិន ខ្ញុំបារម្ភលេងតាមអញអត់ស្រួល ហ្នឹងហើយវាមានបញ្ហាចឹងបានបាក់ហ្នឹង គុំទុកក្នុងចិត្តអីប៉ា ហ្នឹងហើយប៉ុន្តែយើងវាវាមានអនុស្សាវរីយ៍ក៏ចិត្តនឹកឃើញដែរណាមិនមែនប៉ុន្តែអត់ហ៊ាននិយាយអីទាំងអស់ហើយខ្ញុំព្រោះមានបញ្ហា អូមិនប៉ានៅមុខគេហ៎ អេមានបញ្ហាខ្ញុំតែតែមានបញ្ហានៅក្នុងផ្ទៃក្នុងហ្នឹងវាបាក់ប៉ុន្តែយើងខ្ញុំមិនទោះជាមានប្តីប្រហែលហើយខ្ញុំអត់ចោលដែរខ្ញុំនៅតែអានចឹងខ្ញុំនិយាយអត់ចឹងទៅខ្ញុំចង់នោះគឺចង់ប៉ុន្តែគិតហើយគិតទៀតមកខ្ញុំអត់អត់នេះខ្ញុំសំគិតថាយើងធ្វើមិនកុំឲ្យខូចឈ្មោះកុំឲ្យគេហៅគេមួយថាមានរូបភាពคนចង់คนអីណាយើងធ្វើ ខ្ញុំវាមិនបញ្ហាសម្រាប់ខ្ញុំខ្ញុំនៅតែចិត្តនៅដែលនេះក៏នៅនឹងប៉ាដែរ ប៉ុន្តែយើងធ្វើ មុនមិនពីក្រោយមកអញ្ចឹងណា កុំឲ្យចេញរូបភាពព្រោះថាយើងដេកមួយថ្ងៃហើយក៏ដេកហើយកុំទៅពាក្យមួយយ៉ាងកុំឲ្យតោងតែតោងទៅឃើញរូបភាពយើងទៅយ៉ាងហ្នឹង ចាប៉ា ខ្ញុំអត់ហ៊ានខ្ញុំខ្លាចអាហ្នឹង និយាយប៉ាធំ យើងសុបាយមួយគ្នាកាប់ហ្មងទៅកុំបែកទៅណាមិនបានយល់យល់ណាកុំឲ្យមានព្រោះហ្នឹងតែហ៊ានមានរូបភាពហ្នឹងគេចាប់ បញ្ហាចឹងឯងកូនស្មានថាប៉ាមានបញ្ហានឹងថាតខ្លួនប៉ាណែកន្លងផុតនេះអាកាលថ្ងៃ15នោះហើយទៅចឹងអីចាបើរឿងហ្នឹងអីទៅរឿងហ្នឹងប៉ាកំទុកក្នុងចិត្តអីរឿងហ្នឹង ហ្នឹងហើយគាត់និយាយថាមើលយ៉ាងម៉េចក៏ដោយកុំឲ្យយើងក៏យើងប្រាប់មុនមកឆ្លើយដាក់គ្នាយើងគេថាថា ចាបាទ ហ្នឹងហើយចឹងបានចាខ្ញុំខ្លាចហ្នឹងខ្លាចមកព្រោះលោកគេចាំតែទៅបាក់គេយល់ពីហ្នឹង គេចាំជន់ខែនេះបាទ ហ្នឹងហើយហ្នឹងហើយចាហ្នឹងហើយបានយើងចាំចឹងហ្នឹងហើយបើមានពេលណាមួយឱកាសល្អយើងនេះយើង ចាំគិត នេះទៅមិនទៅអីហ្នឹងប៉ុន្តែពេលណានេះកុំកុំឲ្យទៅជាជាជារូបភាពចង់ណាហ្នឹងដូច ចាបាទខ្លាចចេញរូបភាពអាក្រក់ឥឡូវមាន Facebook ទៀត ហ្នឹងហើយ ចាអរគុណប៉ាសុខសប្បាយ អរគុណ ចាសុខភាពល្អប៉ាបាទ